តាមមកទៀតបងប្អូនមើលទៅលើពាក្យថា horizontal អញ្ចឹងត្រង់ចំណុច horizontal នេះខ្ញុំជ្រើសរើសយកពាក្យថា center acrostic បាទបងប្អូនចុចកន្លែងពាក្យហ្នឹងមកបាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ការចូលទស្សនាវីដេអូបង្រៀនកលិកថ្មីៗរបស់សាលា Master IT នៅក្នុងវីដេអូនេះដែរខ្ញុំមានជាកលិកថ្មីមួយសម្រាប់ចែកជូនដល់បងប្អូនទាំងអស់គ្នាទាក់ទងទៅនឹងការប្រើប្រាស់មុខងារមើលសែលក្នុងកម្មវិធី Microsoft Excel បញ្ចឹងជាឧទាហរណ៍ខ្ញុំបើកទៅលើកម្មវិធី Microsoft Excel មកអញ្ចឹងនៅក្នុងកម្មវិធីនេះខ្ញុំមានទៅលើតារាងមួយបាទតារាងមួយនៅក្នុងនេះគឺខ្ញុំមានទៅលើការបច្ឆេតមានទៅលើមុខតំណែងយ៉ាងហ្នឹងទៅអញ្ចឹងជាឧទាហរណ៍ក្នុងវីដេអូនេះគឺខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងទៅនឹងកលឹកក្នុងការមើលសែលអញ្ចឹងជាទូទៅឧបមាថាខ្ញុំចង់ដាក់សែលនេះរំលាយសែលនេះបញ្ចូលគ្នាអញ្ចឹងបងប្អូនតែងតែ select ទៅលើសែលហ្នឹងហើយយើងយូរមើលសែលមែនទេអញ្ចឹងធ្វើបែបនេះក៏មិនខុសដែរឧបមាថាខ្ញុំដាក់អញ្ចឹងទៅហើយខ្ញុំដាក់អីគេ January អញ្ចឹងទៅបាទនេះអញ្ចឹងឧទាហរណ៍ថាខ្ញុំដាក់ January អញ្ចឹងទៅណាអញ្ចឹងបើសិនជាបងប្អូនធ្វើបែបហ្នឹងឧទាហរណ៍ថាខ្ញុំចង់ select ទៅលើមុខតំណែងអីគេមុខតំណែងកូកាអញ្ចឹងខ្ញុំចង់ select ទៅលើមុខតំណែងកូកាគ្រប់ខែទាំងអស់នៅពេលដែលខ្ញុំ select មកតើកាលណាប៉ះសែលដែលយើងបានមើលបញ្ចូលគ្នាហ្នឹងជួរដែលយើង select នេះគឺវានឹងរត់ទៅ select ទាំងអស់ select ទាំងអស់នៅក្នុងនេះគឺខ្ញុំមិនចង់បានអញ្ចឹងទេនៅពេលដែលខ្ញុំ select ទៅលើជួរកូកាគឺខ្ញុំចង់បានតែជួរកូកាទេមិនចឹងនៅក្នុងវីដេអូនេះគឺខ្ញុំអត់ប្រើប្រាស់ទៅលើមើលសែលបែបហ្នឹងទេនៅក្នុងនេះគឺខ្ញុំមានជាកលលឹះមួយតាក់ទងទៅនឹងការមើលសែលយើងឲ្យមានភាពងាយស្រួលក្នុងការប្រើប្រាស់មិនចឹងខ្ញុំចង់រំលាយសែលនេះបញ្ចូលគ្នាអញ្ចឹងបងប្អូន select ទៅលើសែលនឹងបញ្ចូលគ្នាអញ្ចឹងទៅបាទបន្តមកទៀតបងប្អូនចូលមកត្រង់ចំណុចពាក្យថា align setting ណាខ្ញុំចូលមក align setting តាមមកទៀតបងប្អូនមើលទៅលើពាក្យថា horizontal អញ្ចឹងត្រង់ចំណុច horizontal នេះខ្ញុំជ្រើសរើសយកពាក្យថា center acrostic បាទបងប្អូនចុចមិនសូវមានពេលទំនេរមិនចង់ធ្វើដំណើរច្រើនតែចង់អភិវឌ្ឍសមត្ថភាពជំនាញមែនទេសិក្សាអនឡាញជួបគ្រូតាម Zoom អាចសួរឆ្លងឆ្លើយជាមួយគ្រូបានភ្លាមៗចំណេញពេលវេលាចំណេញថវិកាមិនចាំបាច់មករៀនផ្ទាល់ក៏រៀនចេះបានច្បាស់ដូចគ្នាចង់រៀនចេះច្បាស់ចង់ទទួលបានការបណ្ដុះបណ្ដាលដោយគុណភាពនិងការយកចិត្តទុកដាក់ជំរុញខ្ពស់ចូលឈ្មោះចូលរៀននៅសាលា Master IT ឥឡូវនេះកន្លែងពាក្យហ្នឹងមកបងប្អូនជួយអូខេណាជួយអូខេមកចឹងឧទាហរណ៍ថាខ្ញុំមកចូលអីគេ January ចឹងទៅបាទណាខាងក្រោមនេះខ្ញុំធ្វើដូចគ្នាណាខ្ញុំ select ទៅលើជួរហ្នឹងខ្ញុំចូលមកកន្លែង align setting បន្តមកទៀតបងប្អូនមើលកន្លែងពាក្យ horizontal ហ្នឹងគឺខ្ញុំជ្រើសរើសយកពាក្យ center center across select បាទចឹងទៅខ្ញុំជួយអូខេមកហើយខ្ញុំបញ្ចូលមកអីគេ February បាទណាតោះអញ្ចឹងយើងឃើញថានៅពេលដែលយើងធ្វើបែបនេះសែលផងយើងត្រូវបានរំលាយបញ្ចូលគ្នាដូចគ្នាណាប៉ុន្តែតាមពិតទៅគឺសែលនេះយើងគ្រាន់តែមើលឃើញរំលាយបញ្ចូលគ្នាទេតាមពិតអក្សរផងយើងនេះគឺនៅក្នុងសែលទី1ទេបាទនៅក្នុងសែលទី1ទេក្នុងករណីប្រសិនបើខ្ញុំចង់ select ទៅលើជួរមុខតំណែងជាកូកាកូកាអញ្ចឹងខ្ញុំ select មកអញ្ចឹងនៅពេលដែលបងប្អូន select មកបែបនេះសែលដែលយើងបានរំលាយបញ្ចូលគ្នានេះគឺវាអត់ select មកទាំងអស់ទេណាអត់ select មកទាំងអស់ទេអញ្ចឹងជាភាពងាយស្រួលមួយដែរតាក់ទងទៅនឹងក្នុងការប្រើប្រាស់បើចឹងនៅក្នុងវីដេអូនេះដែរខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងទៅនឹងកលឹកក្នុងការមើលសែលខ្ញុំសង្ឃឹមថាវីដេអូនេះនឹងជួយអភិវឌ្ឍសមត្ថភាពបងប្អូនបន្ថែមអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀត